សួស្តីសូមស្វាគមន៍មកកាន់ Channel ទាក់ទងនឹងការបង្រៀននៅបច្ចេកវិទ្យាថ្មីៗហើយថ្ងៃនេះខ្ញុំសូមលើកនិយាយទាក់ទងជាមួយនឹងការប្រើប្រាស់នៅអឺ Cloud Storage អញ្ចឹងតើអ្វីទៅជា Cloud Storage Cloud Storage នេះគឺមែនទែនទៅវាជាប្រភេទនៅ website មួយដែលអនុញ្ញាតឲ្យយើងធ្វើការដាក់ទិន្នន័យដាក់ដាក់ទិន្នន័យសម្រាប់យើងការពារកុំឲ្យបាត់បង់នៅពេលដែលយើងធ្វើដំណើរទៅឆ្ងាយឬក៏យើងត្រូវការសុវត្ថិភាពលើទិន្នន័យយើងដូចជាឯកសារដូចជាអីចឹងព្រោះកាលមុនអញ្ចឹងយើងទិន្នន័យយើងត្រូវstore នៅលើតែកុងព្យូទ័រឬក៏តាមរយៈ flash តាមអីចឹងបើករណីយើងបាត់ flash ឬក៏បាត់កុងព្យូទ័រឬក៏មានបញ្ហាកុងព្យូទ័រខូចគាំងមេរោគស៊ីអញ្ចឹងវានឹងប៉ះពាល់ដល់ឯកសាររបស់យើងអញ្ចឹងឥឡូវនេះវាមានគេហៅថាទូលំទូលាយ Internet Visible បែបអញ្ចឹងយើងអាច store ទិន្នន័យរបស់យើងនៅលើ Internet បានមិនបាច់ចាំតាលើតែកុងព្យូទ័រទេហើយអ្វីដែលសំខាន់គឺវាសុវត្ថិភាពចំពោះឯកសារយើងទៀតអត់ភ័យខ្លាចថាបាត់បង់ហើយក៏វាមានបញ្ហាថ្ងៃក្រោយអញ្ចឹងណាហើយចំពោះcloud storage នេះគឺជាពាក្យមួយដែលគេហៅពាក្យពេញពាក្យទាំងមូលខ្ញុំនិយាយជារួមអញ្ចឹង cloud storage នេះវាមាន website ច្រើនដែលគេអាចអនុញ្ញាតឲ្យយើងប្រើប្រាស់ទាំង free ទាំងបង់លុយអញ្ចឹងទៅនៅក្នុងហ្នឹងខ្ញុំមាននេះដូចខ្ញុំបង្ហាញនេះវាមានច្រើនជាងនឹងទៀតប៉ុន្តែអ្វីដែលខ្ញុំបង្ហាញនេះគឺសុទ្ធតែអាចយកទៅ store ទិន្នន័យបានវាមាននេះមានដូចជា P Cloud អញ្ចឹងវាអាចឲ្យយើងប្រើ free ចំនួន 10G អញ្ចឹងទៅអញ្ចឹងយើងដាក់ទិន្នន័យដាក់មិនដាក់ទៅប៉ុន្តែ 10G បានលើសពីហ្នឹងវាគិតលុយអញ្ចឹងណាហើយនេះវាអ្នកប្រើលក្ខណៈ personal គេដឹងថាយើងម្នាក់ឯងមិនអាចប្រើច្រើនណាស់ដល់ណា 10G ទេអញ្ចឹងគឺគេ free ឲ្យយើងហើយបើយើងជាលក្ខណៈគ្រួសារប្រើច្រើនអ្នកឬក៏ business small business ធ្វើមកក្រុមហ៊ុនខ្នាតតូចអីអញ្ចឹងគឺមានកម្រិតដល់2តេមកស្មើពី 2000G ហើយប៉ុន្តែត្រូវយើងបង់នេះ$4ក្នុងមួយខែអញ្ចឹងទៅសម្រាប់ប្រហែល G អញ្ចឹងទៅហើយ$8ហើយសម្រាប់ប៉ុណ្្នឹងអញ្ចឹងទៅនេះទៅតាម service របស់ក្រុមហ៊ុនគេមួយណាហើយវាមាននេះ iDrive អីចឹងទៅ 5G អញ្ចឹងទៅ free យើងមានអី Dropbox free ឲ្យ 2G ណាហើយអ្វីដែលពិសេសជាងគេខ្ញុំគិតថាវា popular វាពេញនិយមប្រើដែលគេប្រើច្រើននេះវាមាននេះ Google Drive ហើយនឹងមួយទៀត Microsoft នេះ OneDrive ពីរហ្នឹងខ្ញុំគិតថា OneDrive នេះគឺត្រូវបានគេប្រើច្រើនជាងហើយដោយសារតាវាជារបស់ Google ក្រុមហ៊ុនធំទៅតមួយអ៊ីនធឺណិតហើយ free បានគួរសមដែរ 15G វាច្រើនសម្រាប់យើងប្រើហើយបើយើងប្រើលើសពីហ្នឹងទៅវាគិតលុយមួយខែប្រហែល$3អញ្ចឹងទៅហើយចំពោះ OneDrive នេះគឺបាន 5G ទេប៉ុន្តែបើយើងប្រើ Windows អញ្ចឹងគឺបើសិនជាយើងមាន account OneDrive នេះគឺវាស្រួលយើងមួយយ៉ាងយើងអាច save ឯកសារដោយផ្ទាល់ជាមួយនេះWord នេះអញ្ចឹង Word នេះយើងអាចយើង sign in ជាមួយនឹង account register ជាមួយនឹងក្រុមហ៊ុន Microsoft ទៅអញ្ចឹងយើងមាន account មួយដែលជារបស់ Microsoft ហ្នឹងគឺយើងអាចប្រើមួយ OneDrive នេះអាច save ឯកសារ save អីអញ្ចឹងទៅអញ្ចឹងក៏វាមួយយ៉ាងដែរមកតែខ្ញុំធ្វើឯកសារអញ្ចឹងទៅខ្ញុំអាច save ផ្ទាល់នេះជាមួយនឹង OneDrive របស់ខ្ញុំនេះអានេះគឺមិន store នៅក្នុង local គឺវា store នៅ OneDrive មកព្រោះខ្ញុំបានធ្វើការ log in ជាមួយនឹង account របស់ Gmail របស់ខ្ញុំអញ្ចឹងពេលខ្ញុំ save ឯកសារខ្ញុំអាច save ផ្ទាល់មួយនឹង internet ជាមួយនឹង cloud storage ហ្មងដែលគ្រាន់តែមាន internet ទេយើងអាច save អញ្ចឹងទៅហើយដល់ពេលយើងចង់យកវាមកប្រើវិញយើងគ្រាន់តែ open មកអញ្ចឹងសេរីនេះវាមានឲ្យយើងបើកទៅវាចូលទៅដល់នេះហ្មងអញ្ចឹងវានេះដូចនេះគេដាក់ OneDrive document OneDrive អញ្ចឹងពេលយើងចុចទៅ
វាចូលទៅហ្មងវាចូលទៅវាចូលទាញពីអ៊ីនធឺណិតមកវិញហ្មង sale អីអញ្ចឹងវា sale លើ online ហ្មងវាស្រួលម្យ៉ាងហ្នឹងដែរគ្រាន់តែវាសំខាន់វា free យើងប្រើបានតែធំ 5G អញ្ចឹងវាតិចណាហើយមែនទែនឥឡូវក៏បើសិនជាយើងអត់ចង់ប្រើអាហ្នឹងក៏យើងអាចប្រើដូចខ្ញុំនិយាយមិញតាក់ទងជាមួយនឹងGoogle Drive Google Drive ក៏ popular ដែរគឺវាល្បីដែរហើយវា free ឲ្យយើងច្រើនសំខាន់វា free ច្រើនអញ្ចឹងខ្ញុំសូមលើកយកអាហ្នឹងមកបរៀននេះ OneDrive យើងអាចចូលទៅកាន់ Chrome ក៏បានឬក៏អ៊ីនធឺណិតនៅក្នុង Windows របស់យើងវាមានហៅអ៊ីនធឺណិតនេះ Internet Explorer នេះយើងអាចចូលតាមហ្នឹងក៏បានណាប្រើបានដូចគ្នាអញ្ចឹងយើងចូលមកវាជាស៊េរីតែមួយទេដូចជា Firefox ដូចជា Chrome ហ្នឹងគឺស៊េរីដូចគ្នាទេគឺជាលក្ខណៈ browser គឺបើកប្រើសម្រាប់ប្រើអ៊ីនធឺណិតណាអញ្ចឹងយើងចូលមកអញ្ចឹងយើង search ពាក្យថា Google Drive តមកទៀតនេះវាមានឲ្យ list នៅ website ជាច្រើនដែលវាពាក់ព័ន្ធមួយ keyword ដែលយើង search ហ្នឹងប៉ុន្តែយើងសូមយកពាក្យនេះវាមានដាក់ Google ហើយនៅខាងក្រោយដាក់ Drive ហើយមានដាក់ថា Google Drive free cloud អីចឹងទៅអញ្ចឹងវាមានកុំយកនេះវាសារនេះវាត្រូវការយើងបង់លុយព្រោះវាយើងប្រើលើសពី 15G ហើយអញ្ចឹងសូមយកនេះពេលដែលចូលទៅនេះវាប្រាប់យើងវាមានឲ្យយើងពីជម្រើសបើសិនជា page business គឺមានឲ្យយើងប្រើលើសពី 15G អញ្ចឹងវាគិតលុយហើយឲ្យយើង learn more យើងរៀនបន្ថែមទៀតតែយើងធ្វើលក្ខណៈខ្លួនឯងទេផ្ទាល់ខ្លួនទេសូមយកនេះគេថា Google Drive ទេនេះនៅពេលដែលយើងចូលមកវាទាមទារយើងធ្វើការ login ជាមួយនឹង Gmail អញ្ចឹងបានអាមិញក៏ដោយពួកអាស៊េរីមិញក៏ដោយគឺយើងត្រូវការធ្វើការ register មុន register បកថាមានន័យថាចុះបញ្ជីយើងត្រូវការយើងប្រើ service របស់គេយើងប្រើសេវាកម្មរបស់គេអញ្ចឹងយើងត្រូវការចុះបញ្ជីសិនអញ្ចឹងដើម្បីចុះបញ្ជីបានគឺយើងដូចបើសិនជាយើងមាន email ស្រាប់ email ដែលយើងប្រើអញ្ចឹងយើងអាចគ្រាន់វាយ email របស់យើងចូលកន្លែងទៅហើយយើងនិចទៅវាយ password ទៅអញ្ចឹងវាចូលទៅដល់ Google Drive របស់យើងហើយប៉ុន្តែបើសិនបើយើងអត់ទាន់មានទេយើងត្រូវធ្វើការ register សិនយើងចូលទៅកាន់ Gmail មកយើងអាចចូលទៅផ្ទាល់ជាមួយលើនេះក៏បានដែរកន្លែងបាររបស់វាហ្នឹងមាន Gmail ស្រាប់ឬក៏យើងអាចវាយមកយើងអាចវាយ www.gmail.com អញ្ចឹងទៅអញ្ចឹងវាចូលមកដូចគ្នាណាចូលមកដូចគ្នាណាហើយកន្លែងនេះយើងបើសិនជាយើងអត់មាន account យើងសូមចុចពាក្យថានេះ create account ពីហ្នឹងមកហើយនេះវាឲ្យយើងវាយ first name វាយឈ្មោះរបស់យើងទៅអូខេហើយកន្លែងនេះគឺ username នេះគឺបានមកពីការផ្គុំពាក្យរវាង first name និង last name ឬក៏យើងអាចវាយពាក្យអីផ្សេងពីហ្នឹងក៏បានដែរអត់បញ្ហាអីទេសំខាន់វាយឲ្យចាំផងតើវាយអត់ចាំទេដូកហើយដឹងថាដល់ពេលយើងយកទៅ log in អត់មាន log in ទេហើយវាជាកំហុសឆ្គងច្រើនខ្ញុំឃើញអានេះបើសិនយើងវាយមកថាយើងវាយទៅជន់របស់គេក៏វាឲ្យទៅណាប្រហែលឥឡូវខ្ញុំដាក់ប៉ុណ្នេះផាយមានជន់ណាអញ្ចឹងបើខ្ញុំឃើញកំហុសឆ្គងច្រើនតើតើមកអានឹងអត់ចាំទេអញ្ចឹងយើងអត់ចាំដល់ពេលយើងធ្វើហើយបានតែប្រើដូច Facebook ធ្វើហើយចោលដល់ពេលថ្ងៃក្រោយ log in ឯងបាត់ទូរស័ព្ទអីចង់ធ្វើការទាញយក account ចាស់វិញភ្លេចលីងអត់ដឹងថាត្រូវlog in ជាមួយនឹងស្អីទេអញ្ចឹងអានឹងជាកំហុសឆ្គងហើយត្រូវចាំផងបើសិនបើយើងដាក់ស្អីចាំហ្នឹងបើសិនជាយើងអត់ច្បាស់ទេកត់យើងសភៅមកកត់មក Gmail របស់យើងស្អីគេ password ក៏អញ្ចឹងដែរគាត់ថា password គឺយើងត្រូវការ security សុវត្ថិភាពនិយាយទៅអាពីរហ្នឹងគឺសំខាន់ដូចគ្នាគ្រាន់តែ Gmail Gmail យើងនេះយើងអាចហៅវិញបានតាមរយៈព្រោះវាជា public ដែរទេមានពេលយើងមានផ្ញើសារទៅនរណាម្នាក់យើងអាច check មើលពីអ្នកនងវិញទៅសិនបើយើងភ្លេចតែបើលេខកូដនេះអត់បានទេណាយើងត្រូវការនេះដែរបើសិនជាយើងបាន register ជាមួយនឹងទូរស័ព្ទអត់អីទេណាខ្ញុំវាយនេះមួយ